បាទលោកអ្នកនាងជាទីមេត្រីឥឡូវនេះខ្ញុំបាទបានមកដល់ព្រលានយន្តហោះអន្តរជាតិ Vancouver ហើយជាមួយនឹងបដិជនគុណទាំង3ព្រះអង្គហើយនឹងបងស្រីរានីដែលគាត់បានជូនមកគឺដំណើរឆ្ពោះទៅកាន់ទីក្រុង Edmonton ម៉ោងដល់ប្រហែលជាម៉ោង12កន្លះយប់នេះចឹងទេសង្ឃឹមថាខ្ញុំបាទនឹងបានជួបបងប្អូនប្រកបដោយសេចក្តីសប្បាយរំភើបរីករាយនៅក្នុងគម្រោងរៀងគៀសកសាងសាលារៀននេះប្រសិនបើបងប្អូនមានការផ្ដល់ភាពកក់ក្ដៅចូលរួមទោះបីជាតិចក្តីឬច្រើនក្តីខ្ញុំសង្ឃឹមយ៉ាងមុតមាំថាបងប្អូននៅក្នុងទីក្រុង Edmonton និង Calgary និងគម្រោងនេះបានសម្រេចឆាប់ឆាប់នេះចឹងទេក៏សូមបញ្ជាក់ថាខ្ញុំតើនេះគឺដើម្បីបានជួបបងប្អូនគឺខ្ញុំនឹងស្នាក់នៅវត្ត Edmonton ហើយបន្តមកខ្ញុំនឹងក៏បន្តដំណើរស្នាក់នៅវត្ត Calgary ផងដែរហើយបន្តមកខ្ញុំនឹងធ្វើដំណើរទៅកាន់ទីក្រុងម៉ង់រ៉េអាលហើយនៅតូរ៉ន្តូបាទសូមអរគុណច្រើនជួបគ្នាបន្តិចទៀតនេះនៅក្នុងទីក្រុង Edmonton បាទI'm going to go to the hospital.